សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាជួបជាមួយអ្នកខ្ញុំសាជាថ្មីជាមួយនឹងសាច់រឿងចម្លែកចម្លែកថ្ងៃនេះផងដែរអ្នកខ្ញុំមានរឿងចម្លែកជាច្រើនលើកមកបង្ហាញជូនប្រិយមិត្តទាំងអស់គ្នាឲ្យបានស្ដាប់នោះគឺឃើញពណ៌សម្បល់ស្រស់ស្អាតតែពណ៌ពឺតកោនេះពឺខ្លាំងបំផុតបើជួបវាត្រូវរត់ឲ្យលឿនបើប្រិយមិត្តចង់ដឹងថាសាច់រឿងនេះយ៉ាងណានោះសូមតាមដានស្ដាប់ដូចតទៅប្រភេទសត្វពស់ដែលរស់នៅលើភពផែនដីយើងនេះគឺតែងទទួលបានការយកចិត្តទុកដាក់ក៏ដូចជាសិក្សាស្រាវជ្រាវពីលក្ខណៈនិងភាពបង្កជាគ្រោះថ្នាក់របស់វាផងដែរក្នុងនោះក៏មានប្រភពសត្វពស់ជាច្រើនរួមមានទាំងសត្វពស់ដែលគ្រោះថ្នាក់បំផុតនិងសត្វពស់ដែលស្លូតបំផុតក្នុងចំណោមប្រភេទសត្វពស់ទាំងអស់យ៉ាងណាមិញថ្មីៗនេះក្រុមអ្នកសិក្សាស្រាវជ្រាវបានរកឃើញសត្វពស់មួយប្រភេទដែលមានគ្រោះថ្នាក់បំផុតទាំងដែររូបរាងពណ៌សម្បុររបស់វាស្រស់ស្អាតគួរឲ្យស្រឡាញ់ពស់ប្រភេទនេះត្រូវបានគេឲ្យឈ្មោះថាខូរ៉ូតែមនុស្សភាគច្រើនហៅវាថាជាពស់តកោសមត្ថភាពរបស់វាគឺអាចធ្វើឲ្យយើងស្គាល់រសជាតិដោយធ្លាក់ក្នុងនរោ18ជាន់ទាំងរស់ដោយសារតែពឺដល់កាយសាហាវរបស់វាការចង់ចាប់នេះបានឲ្យដឹងពីសំណាក់អ្នកដែលបានរួចជីវិតមកវិញក្រោយត្រូវបានពស់ខូរ៉ូនេះចឹកគាត់បានឲ្យដឹងបន្ថែមទៀតថាវានឹងស្ពឹកកម្លាំងមិនរួចដោយត្រូវបានគេខ្លះសេទាំងរស់ក្រោយត្រូវវាចឹកមកគួរឲ្យដឹងផងដែរថាបច្ចុប្បន្ននៃអ្នកវិទ្យាសាស្ត្របាននឹងកំពុងសិក្សាស្រាវជ្រាវពីពឹសរបស់ពស់ប្រភេទនេះក្នុងគោលបំណងធ្វើឲ្យធាតុផ្សំរបស់ស្នាមបំបត្តិការឈឺចុកចាប់របស់មនុស្សសូមមកវាយរំពងម៉ែបងប្អូនក្រឡេកមកមើលរឿងចម្លែកយ៉ាងទៀតនេះវិញនោះគឺអ៊ំប្រុសអ្នកអាអាងថាគាត់សោះជីវិតពីសង្គ្រាមកាលពីឆ្នាំ79ព្រោះកប់ឆ្លូននេះជាវត្ថុស័ក្តិសិទ្ធសល់ពីឪពុកមានគេសំជាវ $200,000តែអ៊ំមិនព្រមជាដំបូងខ្ញុំសូមសួរថាតើឪពុកម្ដាយបងប្អូនទាំងអស់គ្នាធ្លាប់ឮក៏ដូចជាធ្លាប់ស្គាល់គុជឆ្លូឬក៏កប់ឆ្លូដែរឬទេថ្ងៃនេះក្រុមការងារវាយរបស់យើងខ្ញុំនឹងនាំអារម្មណ៍ពុកម្ដាយបងប្អូនមកស្គាល់កប់ឆ្លូនេះទាំងអស់គ្នាមានคลิปវីដេអូមួយដែលបានចែកចាយលើបណ្ដាសង្គម YouTube ដែលមានអ្នកចូលទស្សនារាប់ពាន់អ្នកផងដែរនោះវីដេអូនេះដែលបានបើកបង្ហាញពីគុជឆ្លូឬក៏កប់ឆ្លូដែលគេជឿជាក់ថាវាជាវត្ថុស័ក្តិសិទ្ធដ៏កម្រមួយបន្សល់ទុកតាំងពីសម័យមុនមកម្ល៉េះលោកអមម្នាក់ដែលជាម្ចាស់វត្ថុខាងលើនេះបានមានប្រសាសន៍ថាគាត់មានវត្ថុនេះតាំងតែពីសម័យសង្គ្រាមឆ្នាំ1979មកទល់បច្ចុប្បន្ននេះហើយវាក៏បានជួយថែរក្សាការពារលោកអមឲ្យរួចផុតពីជីវិតពីគ្រាប់កំភ្លើងគ្រាប់មីនគ្រាប់ប្រភេទទូគ្រប់ប្រភេទនឹងធ្វើឲ្យវាមិនត្រូវគាត់ទៀតផងហើយគាត់ក៏បានសក់រហូតមកទល់បច្ចុប្បន្ននេះផងដែរមិនត្រឹមតែប៉ុណ្ណោះនោះទេគាត់បានឲ្យដឹងថាវាជារបស់មានតម្លៃណាស់ព្រោះធ្លាប់មានអ្នកមានយសាគេសុំទិញគាត់ហ៊ានឲ្យតម្លៃរហូតដល់ទៅ $200,000ឯណោះប៉ុន្តែលោកអមមិនព្រមលក់ព្រោះវាមានគុណជួយជីវិតលោកហើយម្យ៉ាងវិញទៀតនេះគឺជាកែឪពុករបស់លោកអមបានបន្សល់ទុកឲ្យគូជាផងដែរថាវត្ថុស័ក្តិសិទ្ធិនេះវាអាចជាបាជំងឺបានទៀតផងបើតាមលោកអមមានប្រសាសន៍ក្រឡេកមកមើលរឿងចម្លែកយ៉ាងទៀតឯនេះវិញនោះគឺអីក៏ធំម្ល៉េះអណ្ដើករយៈកាលពី10លានឆ្នាំមុនខ្លួនប៉ុនដំរីត្រឹមខ្លាធំមួយក្បាលស្មើនឹងមួយម៉ាត់វាតែប៉ុណ្ណោះបើប្រិមិត្តចង់ដឹងថាសាច់រឿងនេះយ៉ាងណានោះសូមតាមដានស្ដាប់ដូចតទៅអណ្ដើកជាសត្វដែលគ្រប់ប្រភេទសត្វទាំងអស់ស្រឡាញ់និងចូលចិត្តវាព្រោះចរិតលក្ខណៈរបស់វាដែលជាសត្វស្លូតមិនចេះបង្កចំនួននឹងសត្វដទៃទៀតឡើយវាមានដើមកំណើតតាំងពីរាប់ពាន់រាប់ម៉ឺនឆ្នាំមកហើយដែលគេឃើញមានប្រភពសត្វអណ្ដើកនេះនៅពីពេញពិភពលោកផងដែរដោយសារតែអណ្ដើកប្រភេទនេះវាមានមេឌធំចង់ស្មើទៅនឹងដំរីមួយមានមន្តិលេងសាច់ជាច្រើនមានអ្នកខ្លះលើកឡើងថាត្រឹមសត្វខ្លាធំល្មមអាចត្រឹមតែមួយម៉ាត់របស់សត្វអណ្ដើកយក្សនេះតែប៉ុណ្ណោះយ៉ាងណាមិញថ្មីនេះគេប្រទះឃើញមានការចែកលំលែកតគ្នាជាច្រើនអំពីរុកស្នូករបស់អណ្ដើកដែលមានទំហំធំសម្បើមណាស់ប្រហែលជាសល់តាំងពីប្រមាណលានឆ្នាំមុនមកម្ល៉េះវាត្រូវបានគេដាក់តាំងដើម្បីទាក់ទាញភ្ញៀវទេសចរមកទស្សនាកំសាន្តផងដែរបើធៀបទៅនឹងមនុស្សគឺមនុស្សអាចត្រឹមជាសត្វល្អិតប៉ុណ្ណោះសម្រាប់វាចម្លែកទៀតហើយ
ម៉ែអាថ្លែងអន្ទង់ប្រភេទនេះ1គីឡូមានតម្លៃអាចដល់ដណ្ដឹងប្រពន្ធបាន1របស់មានតម្លៃជាច្រើនដែលត្រូវបានគេស្គាល់ក្នុងនោះផងដែរក៏មានប្រភេទសត្វមិនតិចទេដែលដើរតួនាទីសំខាន់ក្នុងរបបអាហារប្រចាំថ្ងៃរបស់មនុស្សអន្ទង់ក៏មានឈ្មោះក្នុងបញ្ជីប្រភេទអាហារដែលមានតម្លៃខ្លាំងផងដែរតួយ៉ាងដូចជាអន្ទង់មួយប្រភេទរបស់ប្រទេសជប៉ុនដែលមានការពេញនិយមខ្លាំងក្នុងការបរិភោគសាច់របស់វាជាពិសេសប្រជាជនជប៉ុនផ្ទាល់តែម្ដងវាជាប្រភេទអន្ទង់ដែលរស់នៅក្នុងទឹកប្រៃមិនមែនរស់នៅទឹកសាបដូចអន្ទង់ខ្មែរយើងធម្មតានោះទេហើយសត្វអន្ទង់នេះផងដែរមិនត្រឹមតែមានការនិយមបរិភោគនៅប៉ៃអាស៊ីប៉ុណ្ណោះទេប៉ៃអឺរ៉ុបក៏មានការពេញនិយមខ្លាំងដែរហើយដូចនេះហើយទៅវាមានតម្លៃរហូតដល់ទៅ3500ដុល្លារក្នុង1គីឡូក្រាមក្រឡេកមកមើលរឿងចម្លែកយ៉ាងទៀតនេះវិញនោះគឺពស់ថ្លាន់ធំមួយក្បាលឆ្មក់ចាប់ចំណីមិនប្រយ័ត្នប៉ះសំបុកចៃពស់រោមជញ្ជក់ឈាមពស់ថ្លាន់សពសាច់ចង់ក្រោយអ្នកស្រុកកបើប្រិមិត្តចង់ដឹងថាអ្នកស្រុកធ្វើអ្វីនោះសូមតាមដានសម្ដាប់ទាំងអស់គ្នាដូចតទៅបើនិយាយដល់ចៃពស់ជឿជាក់ថាបងប្អូនប្រកាសជាស្គាល់ច្បាស់ហើយថែមទាំងខ្លាចរអាថែមទៀតផងធ្លាប់តែឮគេហៅឈ្មោះវាថាចៃពស់តែជាក់ស្ដែងមិនដែលបានឃើញតបភ្នែកហើយក៏មិនដឹងពីមូលហេតុពិតថាហេតុអ្វីបានជាគេហៅថាជាចៃពស់នោះទេដើម្បីស្រាយចម្ងល់នេះក្រុមការងារវាយរបស់យើងខ្ញុំក៏បានព្យាយាមស្វែងរកឯកសារដែលពាក់ព័ន្ធហើយក៏ប្រទះឃើញវីដេអូមួយដែលត្រូវបានគេចែកចាយនៅលើបណ្ដាសង្គមក្នុងនោះបានបង្ហោះឲ្យឃើញថាមានពស់ថ្លាន់មួយក្បាលដេកស្ដុកស្ដឹងទៅណាមិនរួចដោយការរំខានពីសត្វល្អិតមួយប្រភេទដែលយើងនឹកស្មានមិនដល់មិនដឹងថាគួរអស់សំណើចឬគួរអាណិតនោះទេដែលពស់ថ្លាន់មួយក្បាលនេះមានសមត្ថភាពដល់ទៅអាចលេបពពែធំមួយក្បាលបានតែវាបែរជាចាញ់ក្រោមស្នាដៃសត្វល្អិតតូចៗនេះទៅវិញឃើញដូចនេះក្រុមអ្នកជំនាញក៏បានជួយសង្គ្រោះវាដោយដំបូងគឺគេបង្ខំឲ្យខ្ជាយសត្វពពែនោះចេញមកសិនបន្ទាប់មកទើបគេជួយវាចេញពីក្រញ៉ាំសត្វល្អិតនៃចៃពស់ដែលវាមិនអាចតបតនឹងសត្វទាំងនោះបានគួរបញ្ជាក់ផងដែរថារឿងរ៉ាវខាងលើនេះគឺបានកើតឡើងនៅប្រទេសឥណ្ឌាតូចមិនឈ្នះធំតូចប្រមប់ដំធំដេកស្អាតរឿងរ៉ាវចម្លែកចម្លែកទាំងប្រមាណនៅខាងលើនេះសូមនិមត់ថាចប់តែត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនដែលតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់ដើម្បីជាការលើកទឹកចិត្តដល់ក្រុមការងាររបស់យើងខ្ញុំនិងចង់បានវីដេអូដែលនាងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតគ្រាន់តែចុច Subscribe ពុកម៉ែបងប្អូនណាដែលមានភាសាខ្មែរគ្រាន់តែចុចពាក្យថាជាវឬរូបកណ្ដឹងដើម្បីទទួលបានវីដេអូដែលនាងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ក្រុមការងារវារបស់យើងខ្ញុំមាន Channel YouTube យ៉ាងច្រើនដែលផ្ដល់ជូននៅអត្ថប្រយោជន៍ដ៏សម្បូរបែបដូចជាអត្ថប្រយោជន៍រុក្ខជាតិទូទាំងសកលលោកដល់ជូននៅជំនឿឥតព្រំដែននៅលើសកលលោកផ្ដល់ដល់លោកអ្នកនៅនីតិសុខភាពសកលផ្ដល់ជូននៅដំណើរកំសាន្តនៅលើពិភពលោកការនាំលោកអ្នកទៅទស្សនានៅរូបភាពដ៏គួរឲ្យចាប់អារម្មណ៍ផ្ដល់ដល់លោកអ្នកនៅនីតិនិទានរឿងសាមកកផ្ដល់ជូននៅព្រឹត្តិការណ៍ព័ត៌មានជាតិទាន់ហេតុការណ៍ផ្ដល់ទៅកាន់លោកអ្នកនៅគំនិតអប់រំសម្រាប់អ្នកដែលបាត់បង់ទំនុកចិត្តលើខ្លួនឯងផ្ដល់ជូននៅព័ត៌មានអន្តរជាតិទាន់ហេតុការណ៍ Channel YouTube ទាំងអស់នេះក្រុមការងារវាយយើងខ្ញុំទាំងអស់គ្នាបានដាក់ link ក្នុង Description សម្រាប់លោកអ្នកចង់ចូលទៅទស្សនាឬក៏តាមដានស្ដាប់នោះលោកអ្នកគ្រាន់តែចុចទៅលើសញ្ញាព្រួញតូចមួយមាននៅខាងស្ដាំដៃផ្នែកខាងក្រោមនោះលោកអ្នកអូសទៅលើនឹងឃើញចំណងជើងនីមួយៗលោកអ្នកគ្រាន់តែចុចទៅលើចំណងជើងណាមួយដែលលោកអ្នកចង់ចូលទស្សនានោះវាលោតចូលទូរស័ព្ទរបស់លោកអ្នកដោយអូតូម៉ាទិកតែម្ដងខណៈពេលនេះក្រុមការងារវារបស់យើងខ្ញុំសូមអរគុណនិងសូមគោរពលា